ងយើងអាំងចាឥឡូវបកងមកយើងចាំមកចាបងប្អូនឥឡូវបកងអាំងជាមួយទឹកត្រីបុកអាហារពេលល្ងាចរបស់យើងខ្ញុំគឺរួចរាល់ហើយតោះពិសាទាំងអស់គ្នាសាច់បកងផ្អែមស្រួយជាមួយនឹងទឹកត្រីបុកជូរហឹរអូឆ្ងាញ់មែនតើ